ក្រុមនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីច្បាស់ហើយពេលនេះលោកខេមរៈស្រីមុនប្រកាសថាលោកនឹងឡើងច្រៀងវិញនៅថ្ងៃទីចានៅថ្ងៃទីប៉ុន្មានយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាកំពុងតារាចម្រៀងលោកខេមរៈស្រីមុនតារាចម្រៀងប្រចាំផលិតកម្មហងមាធ្លាប់បានប្រកាសថាលោកនឹងមិនចេញច្រៀងក្នុងកម្មវិធីអ្វីទាំងអស់ក្នុងអំឡុងពេលនេះដោយសារតែលោកកំពុងតែកាន់តុងឲ្យប្អូនស្រីគឺកញ្ញាខេមរៈស្រីពៅដែលទទួលមរណភាពដោយសាររោគគេពៀនកាលពីដើមឆ្នាំ2019កន្លងទៅនេះបើទោះជាតារាចម្រៀងលោកខេមរៈស្រីមុនមិនទទួលកម្មវិធីចេញច្រៀងក៏ដោយតែយើងសង្កេតឃើញថាមួយរយៈពេលនេះលោកបានចេញមុខក្នុងកម្មវិធីមួយចំនួនដូចជាកម្មវិធីសម្ពោធក្រុមហ៊ុនសាងសង់ផ្ទះល្វែងនៅក្នុងខេត្តព្រៃវែងរបស់លោកហេងឡុងនិងកម្មវិធីសម្ពោធអាគារពុទ្ធិងបឋមសិក្សាវត្តចោតនារាមកោជាដើមមួយវិញទៀតនោះអ្វីដែលតារាចម្រៀងរូបនេះតែងតែមិនអាចបំភ្លេចនិងតែងតែធ្វើជារៀងរាល់ថ្ងៃនោះគឺការហាត់ប្រាណដោយនៅថ្ងៃនេះដែរតាមរយៈគណនី Facebook Page របស់លោកបានធ្វើការ Live ជាវីដេអូបង្ហាញអំពីសកម្មភាពដែលលោកបានធ្វើការហាត់ប្រាណនិងបានធ្វើការរៀបរាប់ផងដែរថាទោះមានទុកធំប៉ុណ្ណារវល់ខ្លាំងប៉ុណ្ណាក៏មិនត្រូវភ្លេចថែរក្សាសុខភាពខ្លួនឯងដែរព្រោះគ្រួសារយើងត្រូវការយើងគូបញ្ជាក់ដែរថាតារាចម្រៀងរូបនេះលោកនឹងឡើងច្រៀងវិញចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2019ខាងមុខនេះចាបន្ទាប់ពីប្អូនស្រីជាទីស្រឡាញ់បានបាត់បង់ជីវិតទៅលោកខេមរៈស្រីមុនកំពុងតែពិបាកចិនក៏ដូចជាពិបាកនឹងធ្វើចិត្តដើម្បីបំភ្លេចរូបប្អូនខ្លាំងណាស់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកក៏បានធ្វើការកាន់ទុកដល់ប្អូនស្រីដោយមិនធ្វើការឡើងច្រៀងក៏ដូចជាឡើងកម្មវិធីនោះទេទាល់តែដល់ថ្ងៃទី6ខែឧសភាឆ្នាំ2019ខាងមុខនេះទើបលោកនឹងធ្វើការឡើងច្រៀងក៏ដូចជាឡើងសម្ដែងជាធម្មតាវិញចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា